ុំគ្នាគឺជាថ្ងៃពេលវេលាដែលខ្ញុំកំឡុងទៅស្រុកកំណើតរបស់ខ្ញុំវិញហើយអូបើអញ្ចឹងមិនបងអង្គទេត្រូវតែធ្វើដំណើរទៅជួបបងប្អូនរបស់ខ្ញុំទៅឯងខាងមុខសិនខ្ញុំចង់ដឹងពេលដែលបងឯងនឹងខ្ញុំបែកគ្នាទៅ
ជាមួយលោកតាប្រាំរៀងសូមបងបានចែកចំនៅផ្នែកវិទ្យាគុណតាគុណបងចុះបងចាប់អារម្មណ៍ចំណាយបងបានហាត់រៀនជាមួយនឹងលោកតាប្រាំរៀងអីសៃឥឡូវឃើញថាមុនវិជាការទាំងឡាយដែលបងបានហាត់រៀនជាមួយនឹងលោកតាបានជួយដល់គ្រប់អស់ហើយចាំចំណាយឯងបងមកបងឯងហាត់រៀនជាមួយនឹងលោកគ្រូបាអាចារ្យណាដែរអូគ្រូបាចំណាយឯងបែបពីបងតាឲ្យបានទៅសិក្សាជាមួយគ្រូណាបានចែកឯងខ្លះហើយបងប្រុសសម្រាប់បងសិទ្ធិវ័នសិក្សាជាមួយលោកតាព្រះមនីអេសូរីឯបងចាប់អារម្មណ៍សិក្សាជាមួយលោកតាព្រះមនីអេសីបាត់បែនបងនិយាយទៅនេះតែពីសិក្សាមានតែគ្រូម្នាក់មួយហ្នឹងមែនតែសម្រាប់ខ្ញុំគឺខ្ញុំមានគ្រូច្រើនណាស់ខ្ញុំអត់ចាជាបងឯងថ្ងៃបងបងព្រះជាមួយខ្ញុំនិយាយថាអាយមានគ្រូច្រើនតែបាត់ទៅបងមិនយល់ទេបងចាប់ទៅថ្ងៃនេះមែនបងចាប់ទៅបើបងចាប់ទៅចាំខ្ញុំប្រាប់មកឯងនិយាយប្រាប់បងគ្រូបងខ្ញុំតែខ្ញុំរៀនជាមួយរាល់ថ្ងៃទី1គឺលោកគ្រូស្វាមកបាត់ហើយហើយតែបាត់ជាអីចុះចាំ
យើងចាស់ចំណាក់នេះហើយមានតកូនមានចៅសោះខ្ញុំសង្ឃឹមថាកូនឆាប់មានការហើយនៅបានចៅប្រាណណាមានហើយមកនេះបើជាអរគុណមែនតកូនបងដៃនេះសង្ឃឹមថាកូនតែ3នាក់នឹងរើសបានគូសកលដ៏ល្អហើយពេញចិត្តកូនតែ3នាក់ខ្ញុំក៏សង្ឃឹមថាចាប់ចាប់បានមកបានកូននឹងជិះរឿងតែចាប់ឯងកម្មវិធីនឹងចាប់ដើមជំរាបសួរចាចាលោកចាលោកស្រីឡងណារកកន្លែងគូសំចុះនាងអោយឈ្មោះបោះច្រឡំអោយអូនឯងមើលស្អាតស្អាតដល់បើយកអោឆ្ងល់ដល់ថាលោកថាអោយហើយអញលូតគូអស់មកក្រោលដល់នេះយើងទិញលិសស្អាតខ្លួនខ្លួនអស់ទៅហ่าលោកបើញ៉ាក់ឆាន់តាបានរបស់យើងមួយហ៎ចង់តែទីស្អាតស្អាតលោកមែនហើយបើសិនជាមុនមកទៀតពីពីមកមកហើយអូននាងម្នាក់នេះស្អាតណាស់អូម៉ែវាជួយរៀបរៀងបន្តិចចាតាមមើលសំដៃបតាបើញ៉ាក់នោះតាមមើលអូជំរាបសួរនាងអូនចាជំរាបសួរអូក៏យកកូនមកប្រឡងអើខ្ញុំហៅនាងអូនចាជំរាបសួរនាងប៉ាហើយណានាងអូនមកចောက်ឈ្មោះប្រឡងប្រឡងដែរហីអត់ទេចောက်នាងអូននេះនោះកូនចាំមកមែនទេមិនមែនមកកូនចៅទេគឺមកខ្លួនឯងតែម្ដងមកខ្លួនឯងចាហើយចុះនាងអូនវិញមកចុកឈ្មោះខ្លួនឯងតែម្ដងនេះក៏យ៉ាងម៉េចមិនមែនទេខ្ញុំជាម្ដាយលោកប្រុសចាក់បៃណាថាម៉េចជាម្ដាយចាខ្ញុំរៀនសួរយ៉ាងម៉េចកូនសាចាស់ទីម៉េចមកចាក់កូនស្អាតណាហើយកុំខ្លួនទឹកនឹងមកប្រឡងអីចាស់ហើយអើហើយយ៉ាងម៉េចងាប់ចាស់ជាងជ័យអញទៀតអរគុណណាស់ពុកម៉ែ
ថ្ងៃនេះពុកម៉ែរៀបចំកម្មវិធីឲ្យកូនប្រុសទាំងបីជ្រើសរើសរកនារីណាដែលសមរម្យយកមកធ្វើជាគូជីវិតមានឈ្មោះជាឧត្តមភរិយាទៅថ្ងៃអនាគតព្រោះឯងពុកម៉ែចង់ឃើញកូនទាំងអស់គ្នាមានអនាគតដ៏មានសេចក្តីសុខណាស់សម្រាប់បងស៊ីសវណ្ណគាត់ជឿបានប្រពន្ធម្នាក់ដែលគាត់ពេញចិត្តហើយសម្រាប់បងចន្ទរាគាត់សរសើរថាមនុស្សស្រីទាំងអស់ដែលចូលរួមសុខតែមានគុណសម្បត្តិម្យ៉ាងម្នាក់ប៉ុន្តែគួរឲ្យសោកស្ដាយគាត់អត់ទាន់មាននិស្ស័យគាត់មកអាចជ្រើសរើសយកអ្នកណាម្នាក់ជាប់ជាមួយចំពោះគាត់តែបើសម្រាប់កុមារបងខ្ញុំយ៉ាងម៉េចក៏ខ្ញុំពីបានសម្រាប់ចិត្តណាពុកម៉ែអត់អីទៅកូនអោបខ្ញុំសម្រាប់ចិត្តជ្រើសយកអ្នកណាម្នាក់យ៉ាងម៉េចទៅយកកូនរបស់ម៉ែអ្នកដែលចូលមកអោបខ្ញុំជ្រើសរើសខ្ញុំមើលទៅគុណសម្បត្តិរបស់គេមកតោះដូចជាញីចឹងណាអូនអត់អីពុកម៉ែបើមិនថាកូនជានិយាយចឹងបងចិត្តតែនេះកូននិយាយខុសហើយនិយាយថាម៉េចបានពាក្យអំបញ្ញនេះបើកូនមិនមែនជាក្មេងម្នាក់ក្មេងអត់សាសនាកូនមិនមែនមិនចេះដឹងខុសត្រូវទេប៉ុន្តែពុកមិនហើយនៅពេលក្រុមចង់ដឹងពីអារម្មណ៍ពិតរបស់ខ្ញុំមិនចឹងហ៎បើចង់ដឹងពីអារម្មណ៍ពិតរបស់ខ្ញុំបើសិនជាខ្ញុំនិយាយទៅខុសខ្ញុំសុំទោសតែនៅក្នុងកសែតនេះរបស់ខ្ញុំដែលខ្ញុំមើលឃើញសុទ្ធតែជាញីកូនកុំបើនេះកូនឯងនិយាយមកកាមកមើលនេះកូនខ្ញុំឡើងទៅអាចតែជាសម្ដែងរបស់ឯងនិយាយបែបនេះចောက်ប្រពន្ធរបស់បងដែលបងរឿងយកទៅជាគូរបស់បងដល់ចិត្តរបស់ឯងគឺយ៉ាងម៉េចដែរអូសម្រាប់បងប្រុសបងបាត់ប្រហែលជាគិតថាគឺជាបញ្ញាពិតបរិយានៃស្រីគ្រប់លក្ខសម្រាប់បងប៉ុន្តែសម្រាប់ខ្ញុំបងមើលដែលខ្ញុំសុំទោសខ្ញុំមើលយូរយូរទៅក៏នៅតែជាញីដែរណាបងចាំចាំសម្រាប់ឯងជិះជិះនាងប្រមាណមើលប្រពន្ធមកជិះចង់បើលឺដល់ប្រកាសអាណាចង់អស់ម្ចាស់ជីវិតអង្គលើត្បូង
ឲ្យឪពុកនេះរងការអាម៉ាស់យ៉ាងណាបាត់បង់កិត្តិយសកិត្តិសានុភាពនៅក្នុងសេដ្ឋកិច្ចនេះទ្រព្យសម្បត្តិមានប្រព័ន្ធហ្នឹងវាមិនស្មើនឹងកិត្តិយសនោះទេពួកចង់ដឹងពីអារម្មណ៍ពិតខ្ញុំសុំនិយាយពីអារម្មណ៍ពិតចុះហើយតែពេលដែលខ្ញុំនិយាយទៅហើយអត់មានអារម្មណ៍នេះតែអត់ចំណាយនៅសំដីរបស់ខ្ញុំខ្ញុំអត់បានមកវាមកថប់ទេប៉ុន្តែពាក្យសម្ដីនៃការពិការតែគេធ្វើនៅចំពោះមកខ្ញុំក្នុងក្រសែភ្នែករបស់ខ្ញុំពិតជាឃើញចឹងមែនបងបើសិនជាអ្នកដទៃគេមិនយល់ចិត្តខ្ញុំបងគឺជាអ្នកមានគុណបងអាចខ្ញុំផងនៅពេលនេះយើងឲ្យអាយរៀនសុំចេះដឹងពាក្យប្រមាណម៉ាត់យកមកនិយាយខុសហើយបែរជាមកសុំទោសតើសុំទោសវិញមានប្រយោជន៍អីទៀតដើម្បីកុំឲ្យលិចលឺទៅក្រៅដើម្បីកុំឲ្យគេតាមប៉ណ្ដឹងទៅដល់ប្រកាសណាចុះអំចាស់ជីវិតកូនកំពុងឯងមានតែភ្លឹកម្យ៉ាងទេឯងត្រូវតែចុះចេញពីវិមាននេះมา
nằm tâm tư.